បាទសូមគោរពនឹងជំរាបសួរប្រិយមិត្តដែលកំពុងតែតាមដានកម្មវិធី SME កម្ពុជារបស់វិទ្យុ VFM ដែលយើងមានផ្សាយជូនហើយនៅក្នុងកម្មវិធីនេះគឺយើងតែងតែពិភាក្សាតទៅទៅនឹងបាទប្រធានបទដែលតទៅការធ្វើអាជីវកម្មដែលដោយទៅពី SME គឺបានន័យថាសហគ្រាសខ្នាតតូចឬក៏មធ្យមនៅក្នុងកម្មវិធីរបស់យើងតែងតែមានប្រធានបទផ្សេងៗពីគ្នាហើយយើងក៏មានវាគ្មិនដែលលោកអញ្ជើញចូលរួមសតេជនៈមានជំនាញបកស្រាយទៅតាមប្រធានបទរបស់យើងផងដែរហើយដល់ឡាយសប្តាហ៍នេះគឺយើងមានវត្តមានវាគ្មិនកិត្តិយសរបស់យើងគឺលោកមុំសេរីបញ្ញាដែលលោកជាប្រធានផ្នែកលក់នៃក្រុមហ៊ុនបាទ Century 21 Advanced Property ហើយក៏ជា CEO នៃក្រុមហ៊ុននេះផងដែរអញ្ចឹងទេសូមស្វាគមន៍លោកតាមរកបាទជំរាបសួរបាទសុខសប្បាយណាស់ដែរបាទថ្ងៃនេះសុខសប្បាយលោកបាទបាទអរគុណច្រើនបាទប្រិមិត្តជាទីមេត្រីហើយនៅក្នុងកម្មវិធី SME របស់យើងនៅថ្ងៃនេះគឺយើងមានប្រធានបទតទៅទៅនឹងទីផ្សារចលនាទ្រព្យនៅក្នុងប្រទេសកម្ពុជាហើយដោយសារតែនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះគឺយើងឃើញថាវិស័យចលនាទ្រព្យបាទគឺថាមានការរីកលូតលាស់ខ្លាំងមែនទែនហើយក៏មានការប្រកួតប្រជែងគ្នាខ្លាំងមែនទែនផងដែរហើយក្រៅពីនេះទៅទៀតគឺថាបងប្អូនរបស់យើងចាប់បានចាប់អារម្មណ៍ទៅលើវិស័យនេះច្រើនអញ្ចឹងទេនៅក្នុងកម្មវិធីរបស់យើងយើងបានអញ្ជើញលោកអាជាវិក្មិនថាជាអ្នកជំនាញផងចូលរួមក្នុងកម្មវិធីដើម្បីផ្ដល់ជាមតិយោបល់ក៏ដូចជាចែករំលែកបទពិសោធន៍បាទទៅដល់បងប្អូនរបស់យើងបាទជំរាបសួរបាទជាបឋមខ្ញុំសូមណែនាំខ្លួនបន្តិចខ្ញុំបាទឈ្មោះមុំសេរីបញ្ញាជាប្រធានផ្នែកលក់ក៏ដូចជានាយកប្រតិបត្តិនៃក្រុមហ៊ុន Century 21 Advanced Property បាទបាទជាទូទៅបើយើងនិយាយអំពីវិស័យអចលនទ្រព្យនៅក្នុងកម្ពុជានៅប្រទេសកម្ពុជាយើងដូចបងគាត់មានប្រសាសន៍មកអញ្ចឹងយើងមានការលូតលាស់ខ្លាំងមែនទែនបាទគួរឲ្យកត់សម្គាល់ផងដែរក្នុងឆ្នាំ2015-16នេះយើងមានអ្នកវិនិយោគិនជាជនជាតិបរទេសហើយជាប្រជាជនក្នុងស្រុករបស់យើងផ្ទាល់គាត់ធ្វើការវិនិយោគទៅលើអចលនទ្រព្យនឹងច្រើនមែនទែនបាទបាទតាំងពីខ្នាតទូចរហូតដល់ខ្នាតយកខ្ញុំអាចនិយាយអញ្ចឹងណាគឺច្រើនមែនទែនបាទអញ្ចឹងគម្រោងតាំងពីយើងអាចនិយាយថាពីលុយទូចរហូតទៅដល់រាប់ពាន់លានដុល្លារសម្រាប់ពេលនេះអញ្ចឹងបានយើងអាចហ៊ាននិយាយថាការលូតលាស់ក្នុងវិស័យអចលនទ្រព្យនេះគឺខ្លាំងមែនទែនបាទនៅក្នុងប្រទេសកម្ពុជាយើងបាទអរគុណច្រើនដោយសារតែលោកបញ្ញាគឺជាអ្នកជំនាញទៅហើយទេហើយអញ្ចឹងថ្ងៃនេះបងប្អូននឹងទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងបន្ថែមទៅទៀតទាក់ទងទៅនឹងវិស័យអចលនទ្រព្យនេះអញ្ចឹងជាដំបូងសូមឲ្យចាប់ផ្ដើមបាទលោកបញ្ជាក់ពីប្រវត្តិបន្តិចនៃការបង្កើតនៅក្រុមហ៊ុន Century 21 Advanced Property នេះបាទតើបង្កើតពីឆ្នាំណាហើយនិយាយពីដៃគូសហការវិញយើងមានពីខាងបរទេសពីខាងណាខ្លះដែរបាទបាទជាទូទៅដោយខ្ញុំជំរាបបន្ថែមបន្តិចទៀតចុះថាយើងជាក្រុមបត់សម្ព័ន្ធនៅស្រុកខ្មែរយើងណា Century 21 Advanced Property ជាបត់សម្ព័ន្ធរបស់ Century Worldwide ជា Global ដែលយើងមានសាខារហូតដល់75ប្រទេសបាទដើមកំណើតគឺមកពីសហរដ្ឋអាមេរិករដ្ឋ California អូបាទរដ្ឋ California យើងមាននៅ Asia Pacific យើងមាននៅជប៉ុនយើងមាននៅរុស្ស៊ីយើងមាននៅកាណាដាហើយអ្វីដែលសំខាន់គឺស្រុកខ្មែរយើងបានទទួល brand អន្តរជាតិដ៏ធំមួយនេះអញ្ចឹងនេះជាឱកាសល្អក្នុងការបង្ហាញមុខមាត់ប្រទេសជាតិមួយដែរបាននិយាយថាក្រុមហ៊ុនយក្សរបស់អាមេរិកកាំងមួយបានធ្វើការសិក្សាខ្ពស់ទៅលើប្រទេសកម្ពុជាហើយក៏បានឈានជើងចូលមកទីផ្សារអចលនទ្រព្យកម្ពុជា
បាទដែលយើងស្គាល់ហើយគឺក្រុមហ៊ុនអចលនទ្រព្យ Century 21បាទបាទហើយជាទូទៅពួកយើង75ប្រទេសហ្នឹងយើងមានបុគ្គលិកជាង100,000ជាង100,000អ្នកខ្ញុំអាចនិយាយថា 103,000 អ្នកជាមួយនឹងការិយាល័យជាង 7,250 ការិយាល័យទូទាំងពិភពលោកបាទជាង 7,250 ការិយាល័យទូទាំងពិភពលោកវាច្រើនមែនទែនបាទអញ្ចឹងបើនិយាយយើងដៃគូយើងយើងមាន Century Worldwide ជា Global 75ប្រទេសបាទដូចដែលខ្ញុំជម្រាបអញ្ចឹងជាដៃគូធំបំផុតបាទអញ្ចឹងរាល់ការទិញលក់ជួលអចលនទ្រព្យគឺយើងធ្វើឆ្លងប្រទេសបាទនេះថាទៅកាន់ប្រទេសទាំង75សាខាហ្នឹងបាទយើងមានជា CRM system មួយដែលយើងអាចពុះលក់អចលនទ្រព្យហ្នឹងគឺវាបង្ហាញទៅលើ worldwide ទៅលើ website worldwide អចលនទ្រព្យរបស់ Century Cambodia អញ្ចឹងបើប្រជាជនក៏ចង់ទិញផ្ទះទិញដីឃ្លីនៅឧទាហរណ៍នៅរុស្ស៊ីឬក៏ទៅនៅអាមេរិកនៅអាមេរិកអញ្ចឹងយើងមានដៃគូសហការនៅហ្នឹងចង់ទៅជប៉ុនយើងមាន Century នៅជប៉ុនបាទបាទហើយទៅទៅនឹងហ្នឹងនៅក្នុងស្រុកយើងក៏យើងជាសមាជិករបស់ CVA ដែរបានន័យថាជាសមាគមអ្នកវិយតម្លៃអចលនទ្រព្យកម្ពុជានៅប្រទេសកម្ពុជាយើងដែលមានជាង100ក្រុមហ៊ុនដែលចូលរួមជាមួយគ្នាក្នុងប្រទេសកម្ពុជាយើងបាទបាទបាទពិតជាល្អមែនទែនអញ្ចឹងទេគឺថានេះគឺជាភាពងាយស្រួលមួយទៀតក្រោយពេលដែល Century បាទ Worldwide ចូលមកដល់ប្រទេសកម្ពុជាអរគុណច្រើនជាបន្តទៅទៀតសូមចាប់អារម្មណ៍ទៅលើសេវាតាក់ទងទៅនឹងសេវានៅក្នុងក្រុមហ៊ុន Century 21 Advan Property វិញតើតើមានបម្រើជាសេវាកម្មអ្វីខ្លះបាទបាទអរគុណច្រើនបងពួកយើងខ្ញុំមានសេវាដូចជាទិញលក់ជួលគ្រប់គ្រងអចលនទ្រព្យហើយនិងប្រឹក្សាយោបល់ទៅលើការទិញលក់ជួលអចលនទ្រព្យហ្នឹងជាទូទៅការប្រឹក្សាយោបល់គឺយើងមិនធ្វើការកាត់លុយអីទេបានន័យថាយើង free ទៅដល់អតិថិជនទាំងអស់ដែលគាត់មានចំណងទៅលើការទិញលក់ជួលអចលនទ្រព្យរបស់ពួកគាត់អញ្ចឹងដើម្បីធ្វើការទិញលក់ជួលអចលនទ្រព្យរបស់គាត់ឲ្យមានភាពងាយស្រួលឆាប់រហ័សហើយនឹងបានកម្លៃគួរសមនោះគាត់ត្រូវតែឬក៏គាត់អាចតាក់ទងមកពួកយើងបាទជាក្រុមហ៊ុនជំនាញហើយស្របច្បាប់ដែលមានការចុះបញ្ជីត្រឹមត្រូវពីក្រសួងពាណិជ្ជកម្មបាទបាទនេះជារឿងល្អបន្ថែមបាទបងអរគុណច្រើនយើងនិយាយពាក្យថាអចលនទ្រព្យប្រហែលជាបងប្អូនមួយចំនួននៅតាមតំបន់ជនបទពិសេសបងប្អូននៅតាមសិក្សាចំការលោកប្រហែលជាឆ្ងល់ហើយតែប្រភេទអចលនទ្រព្យហ្នឹងយ៉ាងម៉េចវិញយើងធ្វើចំនួនផ្នែកហ្នឹងធ្វើចំនួនដល់របៀបម៉េចវិញអញ្ចឹងទេដោយសារលោកជាអ្នកជំនាញស្រាប់ហើយអញ្ចឹងទេឱកាសនេះសូមឲ្យបកស្រាយតែម្ដងទៅដល់បងប្អូនរបស់យើងការធ្វើចំនួនលើវិស័យអចលនទ្រព្យនេះថាតើយើងខុសប្លែកយ៉ាងម៉េចទៅពីចំនួនធម្មតាពីការជួញដូរធម្មតាសូមជួយមកបាទជាទូទៅខ្ញុំសូមពន្យល់បន្តិចតកតងលើអចលនទ្រព្យអ្នកខ្លះក៏អត់ទាន់យល់ពាក្យថាអចលនទ្រព្យទេប្រជាជនមួយចំនួនគាត់មួយចំនួនធំគាត់យល់មួយចំនួនតូចគាត់មិនសូវយល់អញ្ចឹងពេលនេះអ្នកដែលចូលចិត្តស្ដាប់ហើយក៏ជាអ្នកគ្រប់គ្រងវិទ្យុ Video 105.5 នឹងមានឱកាសស្គាល់ឬក៏យល់ដឹងពីអត្ថន័យនេះបាទអចលនទ្រព្យបើយើងនិយាយសួរស្ដាប់ទៅគឺជាទ្រព្យដែលមិនអាចរំកិលទៅណាបានដែលយើងនិយាយថា immovable property ណាទីហោដូចជាផ្ទះដីអគារគាត់អាចរំកិលទៅណាបានទេអញ្ចឹងជា property នៅនឹងកន្លែងបាទអាហ្នឹងអចលនទ្រព្យផ្ទះបងប្អូនដីបងប្អូនហ្នឹងជាអចលនទ្រព្យអញ្ចឹងបើយើងនិយាយអំពីថាតើរបបអចលនទ្រព្យហ្នឹងរបបរបៀបម៉េចអញ្ចឹងខ្ញុំចង់បកស្រាយបន្តិចអាវិស័យបានថាការរោស៊ីផ្នែកអចលនទ្រព្យបានយើងនិយាយអំពីទៅលើការទិញលក់ជួលអចលនទ្រព្យរបស់បងប្អូនទិញលក់ជួលដីធ្លីរបស់បងប្អូនបាទបាទបាទ
តែទងលើអចនត្រួសបាទបាទអញ្ចឹងមិនមែនដូចជាទីផ្សារជួញដូរទំនិញទេគាត់ថានេះយើងអាចចាត់ទុកថាជាទំនិញចាជាប្រភេទដីប្រភេទផ្ទះវិញបាទវាមិនមែនជាផ្លែឈើឬក៏កុំព្យូទ័រម៉ូតូអីទេបាទបាទកុំច្រើនអញ្ចឹងទេសង្ឃឹមថាបងប្អូនប្រកបជាបានទទួលព័ត៌មានកាន់តែច្បាស់ហើយដូចដែលលោកបញ្ញាបានបញ្ជាក់ជូនអំបញ្ញមិញនេះអរគុណអញ្ចឹងទេមានសំណួរបន្តទៅទៀតដល់ខ្ញុំរត់តែឆ្ងល់ហើយបងប្អូនក៏ឆ្ងល់ដូចខ្ញុំដែរខ្ញុំគិតថាអញ្ចឹងបាទការធ្វើចំនួនផ្នែកអចលនទ្រព្យនេះថាតើមុននឹងយើងឈានជើងចូលប្រឡូកក្នុងវិស័យនេះបានថាយើងត្រូវមានមូលដ្ឋានគ្រឹះយ៉ាងម៉េចទៅពង្រឹងខ្លួនឯងយ៉ាងម៉េចទៅចូលប្រឡូកហើយទទួលបានជោគជ័យបាទបាទជាទូទៅយើងត្រូវមានមូលដ្ឋានគ្រឹះដែរតកតងលើវិស័យអចលនទ្រព្យដូចដែលបងបានដឹងហើយសម្រាប់ពេលឥឡូវមានក្រុមហ៊ុនជាលក្ខណៈក្រុមហ៊ុនស្របច្បាប់បានន័យថាជាក្រុមហ៊ុនអចលនទ្រព្យស្របច្បាប់មានជាក្រុមការងារអចលនទ្រព្យដែលមិនស្របច្បាប់ក៏មានបានន័យថាគាត់ធ្វើទៅតាមលទ្ធភាពរបស់គាត់ឬក៏យើងអាចនិយាយថាអ្នកគូជេដែលគាត់ថាគាត់មានលទ្ធភាពគាត់ធ្វើពីមួយទៅមួយអីចឹងទៅបាទបាទតកតងទៅលើវិស័យហ្នឹងយើងត្រូវតែយល់ដឹងឲ្យច្បាស់ដើម្បីជៀសផុតពីហានិភ័យបាទដើម្បីងាយស្រួលក្នុងការវិនិយោគទៅលើអចលនទ្រព្យហ្នឹងយើងត្រូវតែមានមូលដ្ឋានគ្រឹះតកតងទៅលើការយល់ដឹងអំពីសេដ្ឋកិច្ចរួមបានន័យថាទាំងសេដ្ឋកិច្ចជាតិនិងអន្តរជាតិយើងត្រូវធ្វើការសិក្សាលម្អិតទៅលើនឹងអញ្ចឹងសេដ្ឋកិច្ចជាតិបានន័យថាឥឡូវបើសិនជាយើងចង់ទិញលក់អចលនទ្រព្យនៅក្នុងតំបន់ហ្នឹងយើងត្រូវដឹងពីសេដ្ឋកិច្ចនៅក្នុងតំបន់មួយហ្នឹងនៅក្នុងប្រទេសកម្ពុជាយើងទី1អាសេដ្ឋកិច្ចទូទៅនៅក្នុងប្រទេសយើងទី2នៅក្នុងតំបន់ហ្នឹងតើសេដ្ឋកិច្ចវាយ៉ាងម៉េចបាទយើងអាចទៅទិញផ្ទះឬក៏ដីនៅកន្លែងមួយដែលស្ងាត់អត់មានចរន្តសេដ្ឋកិច្ចឬក៏អត់យើងមិនអាចរស់ស៊ីអីបានយើងទិញហើយយើងទុកចោលអាហ្នឹងយើងខាតហើយយើងខានយើងត្រូវដឹងថាតើយើងទិញអចលនទ្រព្យមួយហ្នឹងដើម្បីយកមកធ្វើអីយើងទិញដើម្បីវិនិយោគវាបានន័យថាទិញឲ្យទុកលក់វិញដើម្បីចំណេញឬក៏យើងចង់ទិញវាក្នុងដើម្បីយកមករស់នៅយើងត្រូវគិតចំណេញហ្នឹងតែបើយើងចង់ទិញវាដើម្បីធ្វើការវិនិយោគវិញយើងត្រូវរកតំបន់ណាដែលមានសេដ្ឋកិច្ចឬក៏សក្តានុពលសេដ្ឋកិច្ចល្អបានមានសេដ្ឋកិច្ចដើរល្អហើយតំបន់ហ្នឹងមានប្រជាជនច្រើនគាត់មានផ្សារគាត់មានសាលារៀនមានស្ថានីយ៍ឬក៏ស្ថាប័នច្រើននៅជុំវិញហ្នឹងអញ្ចឹងគាត់អត់ឯកាគាត់ទិញទៅមានគេចង់ទៅនៅតំបន់ហ្នឹងដែរអញ្ចឹងពេលដែលមានគេចង់ទៅនៅតំបន់ហ្នឹងគេអត់ដឹងរកអីណាគេមានតែទិញតហ្នឹងហើយអញ្ចឹងគាត់មានឱកាសក្នុងការលក់ចំណេញបាទបាទបាទនេះជាចំណុចសំខាន់យើងត្រូវផ្អែកលើកត្តាសេដ្ឋកិច្ចហ្នឹងឯងសិក្សាច្បាស់មែនទែនបាទអរគុណច្រើនតើតទៅនឹងការវិដំឡៃវិញយើងចង់វិដំឡៃប្រភេទអចលនទ្រព្យថាតើតើតងមូលដ្ឋានគ្រឹះដូចគ្នាមុននឹងយើងអាចវិដំឡៃថាឧទាហរណ៍ថាយើងមានផ្ទះមួយហើយយើងចង់លក់អញ្ចឹងថាតើយើងគួរថាវិដំឡៃយ៉ាងម៉េចទៅចំពោះផ្ទះហ្នឹងដំឡៃប៉ុន្មានទើបអាចសមហេតុផលតើតើលោកអាចចែករំលែកបានមកត្រង់ហ្នឹងសំចិត្តចំណុចហ្នឹងទូទៅបងប្អូនអាចធ្វើការវិដំឡៃអចលនទ្រព្យឬក៏ផ្ទះសម្បែងខ្លួនឯងបាននៅពេលដែលខ្ញុំបកស្រាយហើយបាទអាចធ្វើសាកល្បងធ្វើខ្លួនឯងបាទបាទព្រោះនេះវាជាចំណេះដឹងទូទៅមិនចាំបាច់តែពួកខ្ញុំត្រូវតែចេះឬលាក់លៀមទេខ្ញុំអាចចែករំលែកបានអញ្ចឹងថ្ងៃក្រោយបងអាចធ្វើការទិញលក់ឲ្យប៉ុន្តែឲ្យ detail ជាងហ្នឹងក៏ត្រូវតែតាក់ទងមកខាងក្រុមហ៊ុនដែរអញ្ចឹងតាក់ទងទៅលើការវាតម្លៃទៅលើអចលនទ្រព្យមួយទីមួយយើងត្រូវដឹងអំពីតើយើងចង់លក់អចលនទ្រព្យហ្នឹងយើងចង់ដឹងថាអចលនទ្រព្យហ្នឹងតម្លៃប្រមាណយើងត្រូវដឹងពី location ចង់ដឹងយើងត្រូវដឹងពីទីតាំងតើវាទីតាំងនៅណាព្រោះទីតាំងតម្លៃផ្សេងផ្សេងគ្នាដូចខ្ញុំដូចបងប្អូនដឹងហើយបងដឹងស្រាប់ហើយដូចទីតាំងនៅសង្កាត់បឹងកងមួយខណ្ឌចាកាមွန်គឺថ្លៃជាងគេបាទបាទថ្លៃជាងគេអញ្ចឹងយើងដឹងថាដីនៅតំបន់ហ្នឹង1ការ៉េប្រមាណមែនទេហើយបើទៅតំបន់ផ្សេងទៀតតម្លៃវាអត់ថ្លៃទេវាទាបជាងហ្នឹងអញ្ចឹងទីតាំងគឺកំណត់តម្លៃផ្សេងផ្សេងគ្នាអញ្ចឹងដំបូងគឺយើងត្រូវដឹងទីតាំងហ្នឹងទី2យើងត្រូវដឹងថាតើអចលនទ្រព្យរបស់យើងហ្នឹងជាប្រភេទអីជាដីជាផ្ទះជាអគារឬក៏ជាឃ្លាំងបន្ទាប់មកបានយើងយកវាមកធ្វើការកាលកាលេតជ
ាមួយនឹងទំហំទី3គឺទំហំនឹងឯងពេលដែលយើងចង់ដឹងថាវាអាចលក់ចេញតម្លៃប្រមាណយើងមើលទៅលើទំហំបាទទំហំនឹងបន្ទាប់មកយើងយកទៅតឹងជាមួយអាបដោយនឹងយើងយកគុណគ្នាទៅយើងយកទៅគុណជាមួយនឹងអាតម្លៃទីផ្សារជាក់ស្ដែងបាទបាទអាហ្នឹងយើងគុណចេញតម្លៃដីមួយណាតម្លៃដីទីផ្សារជាក់ស្ដែងហើយបន្ទាប់មកយើងវាតម្លៃទៅលើអចលនៈទ្រព្យដែលនៅលើទីតាំងហ្នឹងបាទអាហ្នឹងបើសិនបើយើងមានតែដីទេយើងវាតម្លៃដីទេតែបើយើងដីហ្នឹងមានអចលនៈទ្រព្យនៅលើដីហ្នឹងយើងត្រូវវាតម្លៃជា2ទាំងដីហើយនឹងទាំងប្រពៃនៅលើហ្នឹងដែរព្រោះយើងត្រូវតែឲ្យតម្លៃគាត់បាទអាចថាអូមិនឲ្យតម្លៃយើងខ្ញុំទិញតែដីវាយទេណែឯងចោលអត់បានទេព្រោះតែគេគេធ្វើអស់លុយអញ្ចឹងយើងត្រូវតែឲ្យតម្លៃឲ្យគេសមរម្យមួយទៅលើទីផ្សារបាទបាទនេះជាមូលដ្ឋានគឺក្នុងការវាតម្លៃទៅលើអចលនៈទ្រព្យបងប្អូនឬក៏បងអាចធ្វើការវាតម្លៃតាមនឹងទី1ទីតាំងទី2ប្រពៃថៃបានន័យថាអចលនៈទ្រព្យប្រភេទអីទី3គឺទំហំបាទប៉ុន្តែមើលឲ្យចំច្បាស់ជាងនឹងទៀតគឺយើងមាន detail detail បានថាជាមូលហេតុដែលយើងត្រូវធ្វើការតំណាក់តំណងទៅលើក្រុមអចលនៈទ្រព្យដើម្បីជួយបាទជួយធ្វើការវាតម្លៃឲ្យសមស្របជាមួយនឹងតម្លៃទីផ្សារទូទៅជាក់ស្ដែងបាទពីទូទៅស្គាល់ពីខាងធនាគារទូទៅស្គាល់ពីខាងរដ្ឋផងដែរបាទបាទពីព្រោះថាយើងធ្វើខ្លួនឯងគឺបានតែលក្ខណៈតូចតាចទេបានលក្ខណៈធំដុំអញ្ចឹងយើងត្រូវតែពឹងទៅខាងក្រុមហ៊ុនដែលជំនាញផងដែរបាទបាទអរគុណប្រិយមិត្តទីមេត្រីសង្ឃឹមថាបងប្អូននឹងទទួលបានព័ត៌មានកាន់តែច្រើនតទៅទៀតយើងពិភាក្សាតទៅទៅនឹងប្រធានបទអចលនៈទ្រព្យនៅក្នុងប្រទេសកម្ពុជាហើយគឺសំណួរនោះបានចោទសួរជាបន្តបន្ទាប់អញ្ចឹងយើងងាកមកវិញបន្តិចនៅក្នុងប្រទេសកម្ពុជាយើងដឹងថាបច្ចុប្បន្នកំពុងតែមានការរីកលូតលាស់ផ្នែកវិស័យអចលនៈទ្រព្យនេះដល់ហើយយើងចាប់អរំពីការទិញលក់ឬក៏ជួលវិញថាតើបច្ចុប្បន្ននេះភាគច្រើនសុទ្ធតែជាប្រជាជនរបស់យើងភាគច្រើនតែម្ដងដែលលោកប្រើប្រាស់សេវានេះឬក៏មានជនបរទេសដែលចូលមកប្រទេសកម្ពុជាយើងប្រើប្រាស់សេវាបែបហ្នឹងគ្នាដែរបាទបាទចំពោះតន័យរបស់ក្រុមហ៊ុនខ្ញុំផ្ទាល់ខ្ញុំអាចនិយាយថាការប្រើប្រាស់សេវាទិញលក់ជួលទាំងប្រជាជនក្នុងស្រុកទាំងប្រជាជនបរទេសគឺស្មើគ្នាសម្រាប់តន័យរបស់ពួកខ្ញុំបាន50 50អូ 50% 50% ជាប្រជាជនខ្មែរ 50% ជាប្រជាជនបរទេសបាទហើយខ្ញុំក៏កត់សម្គាល់ដែរដោយសារតែពីមុនក្រុមប្រជាជនខ្មែរមិនជាចុះចិត្តប្រើសេវាកម្មក្រុមហ៊ុនអចលនៈទ្រព្យទេបានន័យថាគាត់ធ្វើការទិញលក់ដោយខ្លួនឯងប៉ុន្តែមករយៈក្រោយមកនេះគាត់យល់ពីបញ្ហាផ្លូវច្បាប់ជាច្រើនហើយក៏គាត់យល់ដឹងឮពីហានិភ័យជាច្រើនបាទបាទទន្ទឹមនឹងគាត់បានយល់រឿងហ្នឹងគាត់ក៏កាត់បន្ថយក្នុងការចំណាយបានន័យថាពេលដែលគាត់ជួបពួកយើងខ្ញុំពួកខ្ញុំមិនបានឆាចទៅលើការ consult អីទេបាទអញ្ចឹងពេលខ្លះពេលដែលគាត់ចង់ទៅជេកគ្នាឬអាចចង់ទៅទ្រពគាត់ត្រូវទៅតាមអានេះខ្ញុំនិយាយស្រួលថាពេលខ្លះគាត់ទៅអង្គុយទៅជេកមួយអ្នកគូជេតំបន់នេះតំបន់នោះគាត់ត្រូវការជីកទៅនេះទៅនោះអស់សាំងឡានអស់អីឬក៏ផឹកកាហ្វេផឹកអីពី3កន្លែងទៅបងគាត់រៀងសម្រាប់ឈិតលក់ផ្ទះគាត់តែជាមួយពួកយើងខ្ញុំងាយស្រួលគាត់ទៅទេមកចង់ដឹងតម្លៃតំបន់នឹងប្រមាណឬក៏ជួយគាត់ក្នុងការ consult ប្រឹក្សាយោបល់ទៅលើអាចចង់អ្នកទ្រពយ៉ាងម៉េចពួកខ្ញុំអត់ឆាចទេ free គាត់ call មកអស់តែប្រហែលនាទីហ្នឹងបាទបាទហ្នឹងយើងអាចជួយគាត់បានកម្រិតហ្នឹងមួយដែរបាទបាទពិតជាល្អមែនទែនអរគុណច្រើនហើយយើងចាប់រំពីការប្រើប្រាស់សេវាជួលលក់ទិញជាដើមក្នុងចំណោមសេវាទាំងនេះតាមមួយណាដែលមានការប្រើប្រាស់ច្រើនពីបងប្អូនរបស់យើងបាទបាទសម្រាប់តន័យក្រុមហ៊ុនពួកខ្ញុំផ្ទាល់សេវាជួលបានន័យថាយើងមានភ្ញៀវខ្មែរច្រើនដែលគាត់ចង់ជួលទីតាំងបើកជា business បើកជាពាណិជ្ជកម្មរបស់ពួកគាត់រៀងៗខ្លួនណាមានតាំងពីខ្នាតតូចរហូតដល់ខ្នាតធំប្រជាជនខ្មែរយើងចំពោះជនជាតិបរទេសដែលគាត់ត្រូវការសេវាកម្មផ្នែកជួលពីខាងយើងខ្ញុំក៏មានច្រើនដែរតែភាគច្រើនគាត់ជួលអចលនៈទ្រព្យរបស់គាត់ហ្នឹងខ្ញុំអាចនិយាយថា 80% គឺគាត់ជួលសម្រាប់ខ្លួននៅ20% គឺគាត់ជួលសម្រាប់ business សម្រាប់បើក business របស់គាត់នេះជាតិនៃមួយច្បាស់ការហើយជាទូទៅក្រុមហ៊ុនពួករបស់ពួកខ្ញុំ
មាននៅក្នុង web page របស់ពួកខ្ញុំមាន visitor បានថាវាមានអ្នកចូលបានអ្នកចូលចិត្តចង់ដឹងចង់ឮទៅលើអចលនៈទ្រព្យនឹងលក់ជួលតម្លៃប្រមាណគាត់ចូលមើលនៅក្នុងហ្នឹងអញ្ចឹងតន្ន័យច្បាស់ការពីក្រុមហ៊ុនរបស់ពួកខ្ញុំមានអ្នកចូលទៅក្នុង web page នឹងជាង 100,000 អ្នកសម្រាប់រយៈពេល8ខែនេះអូគឺរយៈពេល8ខែមានដល់ជាង 100,000 អ្នកនេះបានន័យថាបងប្អូននេះចាប់ដើមចាប់អរំរត់តែខ្លាំងមែនតើណាបាទបាទបាទដល់ជារឿងល្អមែនតើនិយាយយកស្ដាយនេះសម្បីតែខ្ញុំក៏ចាប់អរំហើយខ្លាំងដែរហើយក៏ថ្ងៃនេះបានជួបវាគ្មិនលោកមមស្រីបញ្ញាដែលលោកជាអ្នកជំនាញស្រាប់អញ្ចឹងសាកសួរព័ត៌មានដែលខ្ញុំឆ្ងល់បងប្អូនក៏ឆ្ងល់ដូចគ្នាបាទបាទហើយអរគុណមែនតើសម្រាប់ការចែករំលែកថ្ងៃនេះពេលវេលារបស់យើងក៏កាន់តែគេទៅហើយអញ្ចឹងទេហើយយើងនៅសារសំណួរមិនច្រើនទេដោយមួយទៀតចង់ចាប់អរំទៅទៅនឹងវិស័យអចលនៈទ្រព្យនៅក្នុងប្រទេសរបស់យើងថាតើថ្ងៃខាងមុខទៅអាចនឹងរីកចម្រើនបានកម្រិតណាទៅបាទបាទតកតងរឿងបើយើងកំណត់ថាកម្រិតមួយណាមួយដែលយើងរីកចម្រើនខ្ញុំអាចនិយាយថាសម្រាប់ពេលឥឡូវយើងជាយើងបានទទួលកម្រិតមួយគួរឲ្យកត់សម្គាល់ពាក្យថាកត់សម្គាល់បានន័យថាវាធំធេងវាច្រើនមែនទែនអញ្ចឹងការរីកលូតលាស់ក្នុងវិស័យអចលនៈទ្រព្យសម្រាប់ឆ្នាំនេះសម្រាប់ឆ្នាំចុងដើមឆ្នាំ2016ឬក៏ចុងឆ្នាំ2015នេះគឺរីកលូតលាស់ខ្លាំងមែនទែនសម្រាប់ប្រទេសកម្ពុជាក៏ដូចជាការផ្លាស់ប្ដូរមុខមាត់របស់រាជធានីភ្នំពេញដើម្បីឈានទៅរកការប្រកួតប្រជែងជាមួយនឹងប្រទេសអន្តរជាតិឬក៏អាស៊ីដែលនៅជុំវិញយើងដែលគាត់មានវិស័យសំណង់ឬក៏អាគារពាណិជ្ជកម្មស្អាតខ្ពស់ខ្ពស់អញ្ចឹងយើងនៅឆ្នាំ2019នេះយើងនឹងបញ្ចប់អាគារជាច្រើនបាទនៅក្នុងកដារាជធានីភ្នំពេញហ្មងហើយអាគារទាំងអស់ហ្នឹងគឺសិតតែមានរចនាប័ទ្មបែបកាត់បានន័យថាវាកាត់ជារចនាប័ទ្មអឺរ៉ុបរចនាប័ទ្មអាស៊ីវាកាត់មិចបញ្ចូលគ្នាអញ្ចឹងជាការផ្លាស់ប្ដូរមុខមាត់មួយយើងនឹងមានឃើញអាគារស្អាតស្អាតបើប្រៀបធៀបជាមួយនឹងប្រទេសជិតខាងអាគារគេខ្ញុំអាចនិយាយថាគេចាប់ដើមចាស់ហើយបាទថ្មីយើងថ្មីយើងម្ដងបាទថ្មីយើងអញ្ចឹងគេទាំងយើងទាំងគេយើងចង់ទៅមើលអីដែលថ្មីស្អាតអញ្ចឹងជាកត្តាមួយមិនមែនត្រឹមតែតាក់ទងអ្នកវិនិយោគិននេះសំបីតែវិស័យទេសចរក៏យើងអាចទទួលបានដែរពេលហ្នឹងឥឡូវឧទាហរណ៍ដូចខ្ញុំចង់ទៅថៃគឺខ្ញុំចង់ទៅមើលអាគារគេចង់ទៅមើលតំបន់កំសាន្តគេណាអញ្ចឹងសួរថាស្រុកយើងមានអីខ្លះយើងមានទាំងអស់ទុនធានធម្មជាតិក៏យើងមានស្ថិរភាពនយោបាយក៏ល្អបាទអត់មានបញ្ហាអីទេហើយអាគារខ្ពស់ខ្ពស់យើងនឹងបញ្ចប់ក្នុងពេលឆាប់ឆាប់ហ្នឹងហើយយើងតកតងជាមួយនឹងតិចណូឡូជីគឺយើងអត់ចាញ់គេបាទបាទក្នុងសម័យកាលនេះគឺយើងអត់ចាញ់គេគឺយើងមានដូចគេបាទមានដូចគេយើងមានអាគារអាគារស្អាតវិស័យសំណង់យើងគឺរីកលូតលាស់មែនទែនអញ្ចឹងទៅមុខទៀតរាជធានីភ្នំពេញក៏ដូចជាប្រទេសកម្ពុជាយើងទាំងមូលនឹងមានការរីកលូតលាស់ខ្លាំងមែនទែនអញ្ចឹងក៏សូមផ្ដាំផ្ញើឲ្យអ្នកវិនិយោគិនទាំងក្រៅប្រទេសទាំងក្នុងស្រុកចូលមានភាពជឿជាក់ទៅលើការវិនិយោគក្នុងប្រទេសកម្ពុជាចុះមកកហើយបាទបាទនេះជាចក្ខុវិស័យរបស់ខ្ញុំបាទបាទអរគុណច្រើនជាចុងក្រោយបាទតើតាលោកមានជាមតិយោបល់យ៉ាងម៉េចទៅចំពោះវិស័យអចលនៈទ្រព្យនេះថាលោកជួយចែករំលែកថាតើវាមានសារៈសំខាន់យ៉ាងណាសម្រាប់បងប្អូនរបស់យើងទាំងមូលហើយមួយទៀតតើធ្វើយ៉ាងម៉េចដើម្បីពួកគាត់នឹងមានការចាប់អារម្មណ៍កាន់តែច្រើនចំពោះវិស័យអចលនៈទ្រព្យបានសូមអញ្ជើញបាទជាទូទៅវិស័យអចលនៈទ្រព្យវាជាវិស័យមួយដែលអាចជួយដល់កម្រិតជីវភាពប្រជាជនផងដែរបាទជាទូទៅបើសិនបើគាត់ចង់រោប្រាក់ចំណេញឬក៏ចំណូលបន្ថែមពីអចលនៈទ្រព្យបានន័យថាគាត់មានទុនមិនបាច់ដល់រាប់លានទេបានន័យថាគាត់មានតែ50,000 45,000 23,000 45,000អីទៅក៏គាត់អាចធ្វើការទិញលក់ដែរគាត់បានគាត់អាចធ្វើការទិញដីជាដីពូឡូឬក៏ជាដីនៅតំបន់ណាមួយដែលគាត់ថាទិញឲ្យទុកចំណេញយើងមានស្ថានភាពក្នុងការវិនិយោគផ្សេងៗគ្នាតាមរយៈក្រុមហ៊ុនអចលនៈទ្រព្យយើងមានអ្នកជំនាញប្រឹក្សាយោបល់ឲ្យគាត់
អញ្ចឹងគាត់អាចទៅទិញដីតំបន់ណាក៏បានដែរតាមរយៈការប្រឹក្សាយោបល់ហ្នឹងហើយដីតំបន់ហ្នឹងតាមរយៈអ្នកជំនាញពួកយើងខ្ញុំនឹងធ្វើឲ្យគាត់ចំណេញបាទបាទអញ្ចឹងគាត់មានឱកាសចំណេញតាំងពីលុយតិចរហូតដល់លុយច្រើនបាទហើយអញ្ចឹងគាត់មានលុយ20,000ជាងឬក៏30,000គាត់មិនដឹងទៅហៅអីអញ្ចឹងទិញអាចចោលអ្នកទ្រព្យទៅជួនកាលបាន2-3ខែគេឲ្យគាត់ចំណេញ10ទៅ20%គាត់កើដែរបាទបាទលុយហ្នឹងចាប់ដើមកើនអញ្ចឹងយើងនាំគាត់ទៅទិញអាកន្លែងណាដែលល្អទៀតដែលអាចកើទៀតបាទអាហ្នឹងវិស័យហ្នឹងគឺវាអញ្ចឹងបាទហើយខ្ញុំបញ្ជាក់ម្ដងទៀតសិទ្ធិភិជ្រើនដែលកើតចេញពីអាចចូលអ្នកទ្រព្យច្រើនមែនទែនទូទាំងពិភពលោកអញ្ចឹងនេះជាចំណុចមួយដែលយើងគួរតែសិក្សាជាចំណុចមួយដែលយើងគួរតែកត់សម្គាល់ផងដែរបាទបាទបាទអញ្ចឹងសូមជួយបញ្ជាក់បន្តិចទៅចោះតទៅទៅនឹងលេខទូរស័ព្ទក៏ដូចជាការទំនាក់ទំនងរបស់ក្រុមហ៊ុនទៅដល់បងប្អូនដែលលោកមានចម្ងល់ចង់សាកសួរពោលដូចមានបន្ថែមបាទបាទបាទខ្ញុំសូមជម្រាបថាការិយាល័យរបស់ពួកយើងខ្ញុំគឺមានអាស័យដ្ឋាននៅផ្ទះលេខ31មហាវិថីសរាមរិទ្ធនៅចិត្តវិមានឯករាជ្យបាទមហាវិថីសរាមរិទ្ធហើយសង្កាត់ចតុមុខខណ្ឌដូនពេញនៅក្នុងរាជធានីភ្នំពេញយើងនេះឯងចំពោះលេខទូរស័ព្ទអាចតាក់ទងមកខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទ0936336716បាទ0936336716បាទអាចជួបខ្ញុំផ្ទាល់ហើយខ្ញុំនឹងចាត់ចែងភ្នាក់ងារជំនាញឲ្យចុះទៅជួយការងាររបស់បងប្អូនបាទបាទបាទប្រិយមិត្តទីគោរពបាទកម្មវិធី SME ហើយកម្ពុជារបស់យើងនៅក្នុងថ្ងៃនេះគឺបានមកដល់ទីបញ្ចប់សូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីការចាប់ដើមរហូតដល់ការបិទបញ្ចប់ហើយសូមខន្តីអភ័យទោសផងដែរចំពោះកំហុសឆ្គងរបស់យើងខ្ញុំទាំងពីរនាក់ដែលកើតឡើងដោយអចេតនានៅក្នុងការដំណើរការកម្មវិធីក្រៅនេះវត្តមានខ្ញុំពេញពេញជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយវាគ្មិនកិត្តិយសគឺលោកអមមសេរីបញ្ញាបាទសូមអរគុណនិងសូមជម្រាបលា